សួស្តីអ្នកទាំងអស់គ្នានេះលីលីហើយនេះខ្ញុំមានសារដែលវាចម្លែកផ្លែខ្លែកខ្លាំងមែនតើអញ្ចឹងបើសិនជាត្រូវមួយសាច់រឿងអ្នកអស់គ្នាក៏យកទៅបើសិនជាអត់ត្រូវទេគឺកុំយកអីព្រោះអីនេះគឺមិនមែនសម្រាប់អ្នកទាំងអស់គ្នានោះទេអានេះសង្កថាសម្រាប់អ្នកដែលរៀបការរួចហើយអ្នកដែលមានគូគូតដឹងគូអីអស់ហ្នឹងណាអូខេព្រោះអីខ្ញុំដោះមកមានស្លឹកវា The Death and then for of once hide the moon so រឿងហ្នឹងគឺចង់និយាយថាចេះអាចមានការបែកបាក់មានការចាញ់អូខេមានការផ្លាស់ប្ដូរនៅក្នុងរឿងរៀបការនៅក្នុងជីវិតអាពាហ៍ពិពាហ៍របស់អ្នកទាំងអស់គ្នាគឺដោយសារតែមានអាកំបាំងអូខេឬក៏ដោយសារតែមានមនុស្សម្នាក់ទៀតអញ្ចឹងនៅក្នុងពេលឥឡូវហ្នឹងអាចនឹងមានរឿងបែបហ្នឹងកើតឡើងឬក៏បន្តិចទៀតហ្នឹងពួកអីស្លឹកវាទៅទេនេះគឺខ្ញុំដោះមកខ្ញុំឃើញមានអារម្មណ៍ថាខ្ញុំនៅឃើញទៅដល់ខ្ញុំរៀបភ្លាមតែម្ដងអូខេព្រោះអីនេះខ្ញុំឃើញថាអ្នកអរគ្នាអាចមានអារម្មណ៍ថាអាជីវិតគូឬក៏អាពាក្យពីពីហ្នឹងវាកំពុងតែអាលំទៅលំដូចរបៀបថាកំពុងតែបែកបាក់ហ្នឹងគឺដូចនិយាយចឹងអាចថាទីមួយដោយសារមានមនុស្សស្រីម្នាក់ទៀតអូខេមានមនុស្សម្នាក់ទៀតមិនចាំបាច់មនុស្សស្រីទេហើយមនុស្សស្រីហ្នឹងអាចជាស្រីឬក៏អាចជាបងប្អូនម៉ាក់ប៉ាអ្នកណាក៏ដោយហើយនេះ The for of once ណាគឺថាពេលការរៀបការអីហ្នឹងគឺល្អត្រូវគ្នាខ្លាំងមែនតើអ្នកទាំងអស់គ្នា And then គឺបែរជាបែរអញ្ចឹងគឺដោយសារតែមានរឿងអាកំបាំងដូចគ្នាដែរអូខេនៅក្នុងជីវិតអាពាហ៍ពិពាហ៍ហ្នឹងហើយចឹងយើងមកមើលថាតើគួរធ្វើម៉េចពួកអីនេះសាហាវខ្លាំងមែនតើអ្នកទាំងអស់គ្នាគឺខ្ញុំមិនដឹងទេខ្ញុំមិនដែររៀបការទេហើយខ្ញុំក៏អត់ដែរធ្លាប់មានតំណែងអីមែនតើដែរស្ទើរចឹងពួកអីខ្ញុំឃើញថាមើលទៅគឺជីវិតគូល្អគឺការរៀបពេលស្គ្រីបការក៏ពេលស្រឡាញ់គ្នាអីហ្នឹងគឺល្អដែរតើហើយបែរជាវាមានបញ្ហាហើយបែរទៅជាឆ្លោះដោយសារតែមានមនុស្សម្នាក់ទៀតអាហ្នឹងវាគួរឲ្យសោកស្ដាយដែរសោកអញ្ចឹងតើអ្នកនរគ្នាគួរធ្វើបែបណានៅក្នុងរឿងហ្នឹងនៅក្នុងជីវិតអាពាហ៍ពិពាហ៍ហ្នឹង Two of Pentacles អ្នកនរគ្នាអាចរីរ៉េខ្ញុំឃើញអ្នកខ្លះគឺអ្នកនរគ្នាសង្កថាចង់លែងលះតែម្ដងឬក៏ចង់បែកគ្នាពីដៃគូរបស់អ្នកនរគ្នាហ្នឹងតែនេះខ្ញុំមើលទៅគឺអ្នកនរគ្នានៅកំពុងគិតមើលសិនពងរីរ៉ែតើអ្នកនរគ្នាគួរធ្វើបែបណាពាក់ព័ន្ធជាមួយនឹងរឿងហ្នឹង Page of Swords Page of Swords នេះខ្ញុំឃើញថាឲ្យអ្នកនរគ្នាគិតមើលបន្តិចគិតមើលឲ្យច្រើនមែនតើគិតមើលឲ្យច្បាស់លាស់ពួកអីរឿងខ្លះវាអាចនឹងមិនដល់ថ្នាក់ហ្នឹងប៉ុន្តែអ្នកនរគ្នាខ្លួនឯងរស់នៅក្នុងរឿងហ្នឹងស្ថានភាពហ្នឹងគឺអ្នកនរគ្នាមើលណាថាវាយ៉ាងម៉េចពួកអីនេះវាអាចធំខ្លាំងដូចគ្នាដែររឿងរ៉ាវហ្នឹងណាអញ្ចឹងជាមួយនឹង the page of sword គឺអាចថាគិតឲ្យលះហើយលះហើយតិចគឺបានន័យថាកុំដាក់ចិត្តដាក់កាយទៅខ្លាំងពេកជាមួយ page of sword ភាគច្រើនគឺនៅក្មេងហើយលេងអីចឹងណារបៀបរៀនមើលរៀនអីអស់ហ្នឹងដូចគ្នាសូតាអ្នកកំពុងមើលខ្ញុំគួរធ្វើបែបម៉េចយ៉ា page of sword គឺខ្ញុំឃើញថាអាចមានអាចត្រូវមានការកាញ់យាយគ្នារវាងអ្នកទាំងពីរហ្នឹងដូចរបៀបថាកាន់កាហ្វេម្នាក់មួយកំប៉ុងកាន់តែម្នាក់មួយពែងអីមិនហ្នឹងទៅតែគុជតែអីអូតែគុជឆ្ងាញ់ខ្ញុំចង់ទៅប៉ារីសយកញ៉ាំទៀត
ហើយដល់ហើយនិយាយគ្នាស្រួលជាមួយនឹង the page of ace of swords ញ៉ៃការប៉ັດប្រឈមមុខគ្នាជាមួយនឹងរឿងដូចនេះម្នាក់នឹងកាន់ដៅនឹងអញ្ចឹងគឺសឹងតែថាសម្បត្តិសម្បែងនិយាយការប៉ັດត្រង់ត្រង់ជាមួយគ្នានឹងតែម្ដងអូអេមជីខ្ញុំកម្រដោះវាអញ្ចឹងប៉ុន្តែខ្ញុំក៏ឃើញដែរថាអ្នកមើលខ្ញុំភាគច្រើននៅក្នុង Facebook មនុស្សស្រីច្រើនជាងមនុស្សប្រុសខ្លាំងនៅក្នុង YouTube ប្រហែលមនុស្សស្រីប្រហែល 70% ហើយមនុស្សប្រុស 30% ហើយភាគច្រើនស្ទើរតែអ្នកអាយុ18ឡើងទៅអូខេអត់សូវមានឯក្រោមហ្នឹងហើយនេះសបោដូចគ្នាដែរអ្នកចន្លោះ24 30ជាងអញ្ចឹងសបោអ្នករៀបការរួចហើយដែរហើយនេះជាមួយនឹង The Ace of Swords ហ្នឹងអញ្ចឹងបានថាសម្រាប់អ្នកអស់គ្នានៅអ្នកណាមានគូតម្រងហើយដូចគ្នាដែរនិយាយរួមទៅតាមស្ថានភាពអត់ចាំបាច់រៀបការទេគ្រាន់តែខ្ញុំមើលទៅឃើញហ្នឹងវាថាដូចរបៀបរៀបការតែម្ដងនិយាយមួយគ្នាសំបួនពួកអីនេះខ្ញុំឃើញថាក៏មានក្តីស្រឡាញ់នៅក្នុងរឿងហ្នឹងដែរអញ្ចឹងបើថាបាច់បាក់អីមិនមួយគ្នាអីហ្នឹងគឺយ៉ាកុំបដ ாய் ឲ្យកុំហឹងមកពេលទេអញ្ចឹងណាពួកអី Ace of Swords ហ្នឹងវាសំខាន់ខ្លាំងមែនតើគឺយើងនិយាយតលមកគឺកាត់បន្ថយបេះដូងអារម្មណ៍នឹងខ្លះចង់បានន័យថាអូខឹងហ៎អញ្ចឹងកាត់បន្ថយកំហឹងនឹងខ្លះប៉ុន្តែនិយាយសំហេតុផលដោយរបៀបចឹងអ្នកទាំងអស់គ្នាសោតើអ្នកកំពុងមើលនឹងគួរធ្វើបែបណាពាក់ព័ន្ធជាមួយនឹងស្ថានភាពរបស់គេក្នុងពេលនេះអូ Six of Swords yeah Six of Swords ខ្ញុំឃើញថាដោយត្រូវការឲ្យអ្នកអស់គ្នាដែរចេញពីគេតិចដែរមិនមែនចេញទាំងស្រុងទេណាបានន័យថាដាក់កំលៀនគឺអ្នកអស់គ្នាទៅដើរលេងទៅជួបមិត្តភ័ក្តិទៅ I don't know ជិះទូកទៅណាមួយឃើញម្នាក់ស្រីហ្នឹងគឺដូចកំសត់ដូចគ្នាដែរនិយាយរួមទៅទៅឆ្ងាយពីម្នាក់ហ្នឹងតិចអាចដើម្បីឲ្យខ្លួនឯងមានពេលគិតមើលពិចារណាសារថ្មីនិយាយរួមទៅនេះមានធាតុដើមច្រើនខ្លាំងមែនទែនធាតុដើមគឺវានិយាយពីការសន្តានាតំណាក់តំណងស្រ័យតាក់តងហើយភាពសំហេតុផលបញ្ញាអញ្ចឹងវាសំខាន់ដែរអ្នកគ្នាផ្ដោតអារម្មណ៍ទៅលើរឿងហ្នឹងហើយគិតមើលមែនតើគឺសោតាអនាគតតំណាក់តំណងហ្នឹងវាយ៉ាងម៉េចគឺតើវានឹងយ៉ាងម៉េចទៅហើយអ្នកអង្គុយហ្នឹងខាងច្រាស់ហើយខាងត្រូវមាន10 of swords so ខាងត្រូវមាន10 of swords អ្នកទាំងអស់គ្នាវាអាចឈឺបន្តទៀតយេអាចឈឺខ្លាំងគឺមានអារម្មណ៍ថាក្បត់10 of swords អ្នកទាំងអស់គ្នាឃើញរូបនេះគឺមានដាវ10ចាក់នៅលើខ្នងមនុស្សស្រីម្នាក់ហ្នឹងអញ្ចឹងគឺឈឺខ្លាំងមែនតើសូមថាក្បត់ទាំងរស់ហើយមនុស្សស្រីម្នាក់ហ្នឹងនឹងអង្គុយចាំបានន័យថាអត់ទាន់ស្លាប់នោះទេអូខេអញ្ចឹងគឺឈឺខ្លាំងតែម្ដងដាវហើយដាវហ្នឹងមានក្បាច់ខុសគ្នាអញ្ចឹងបានន័យថាមនុស្សផ្សេងគ្នាដូចគ្នាដែរចាក់នៅមានអារម្មណ៍ថានិយាយរួមទៅមានមនុស្សច្រើនអ្នកក្បត់អ្នកទាំងអស់គ្នាឬក៏ឈឺចាប់ខ្លាំងគឺមិនមែនមានរឿងតែមួយដែរធ្វើឲ្យអ្នកអស់គ្នាឈឺហ្នឹងនឹងវាបែបហ្នឹងសូតាអនាគតតំណាក់តំណងហ្នឹងយ៉ាងម៉េចជាមួយ10 of swords ហ្នឹងវាអាចបែកបាក់ប៉ុន្តែអ្នកអស់គ្នាមើលទៅតាមហ្នឹងណាគឺគ្រប់យ៉ាងអាចផ្លាស់ប្ដូរទាំងអស់ការដោះបៀហ្នឹងអញ្ចឹងគឺបើសិនជាអ្នកអស់គ្នានិយាយត្រូវគ្នាអីមិនចឹងទៅគឺនឹងអាចដែរ list of one ឃើញទេបើអ្នកអស់គ្នានិយាយគ្នាឲ្យមើលស្រួលនិយាយពីការឈឺចាប់អីហ្នឹងរឿងខ្លួនទៅគឺវានឹងអាចផ្លាស់ប្ដូរជាមួយនឹង ace of coins គឺ ace of pentacle គឺបានន័យថា
នឹងមានរឿងល្អនឹងមានឱកាសល្អហូចចូលមកឲ្យដែរក្នុងរឿងតំណាក់តំណងនឹងចង់និយាយថាវាអត់អស់លីងត្មងឯងអ្នកនរគ្នាអូខេតាមតំណាក់អនាគតតំណាក់តំណងនឹងវានឹងយ៉ាងមិនតើសូមអរគុណ King of Wands អូខេជាមួយនឹង King of Wands នឹងចឹងបានន័យថាគេអាចនឹងគេអាចនៅតែមានស្នេហ៍ដូចនិយាយចឹងខ្ញុំមានអារម្មណ៍ថាវាអត់មែនអស់ទៅត្មងទេហ្នឹងហើយវាអាចជាការយល់ច្រឡំដូចគ្នាដែរប៉ុន្តែខ្ញុំអត់ដឹងទេអ្នកនរគ្នាមើលសាច់រឿងហេតុការណ៍ពិតរបស់អ្នកនរគ្នាប៉ុន្តែហ្នឹងហើយមាន King of Wands ហ្នឹងខ្ញុំឃើញថាគេក៏នៅមានអារម្មណ៍ដែរប៉ុន្តែវាអាចធ្វើឲ្យអ្នកនរគ្នាឈឺចាប់អាចដោយសារតែគេអត់ច្បាស់លាស់ហ่ะព្រោះអី King of Wands គឺនៅតែជាមនុស្សដែរមានមន្តស្នេហ៍ហើយយ៉ាអាចឆ្វេងស្ដាំដូចដែរហ្នឹងហើយអូខេគឺរឿងធៀបភ្លើងអ្នកនរគ្នាអញ្ចឹងមើលទៅតាមនឹងទៀតគឺនេះគឺជាប្រធានបទមួយដែលខ្ញុំពិបាកនិយាយខ្លាំងមែនតើអូខេអញ្ចឹងតែខ្ញុំអស់និយាយហើយខ្ញុំអរគុណសម្រាប់ការទស្សនាបើអ្នកនរគ្នាឃើញថាត្រូវខ្ញុំអត់ចង់និយាយថាបើអ្នកនរគ្នាពេញចិត្តនោះទេបើអ្នកនរគ្នាឃើញថាត្រូវហើយអ្នកនរគ្នាគិតថាគួរតែឲ្យមេដៃខ្ញុំមួយគុំភ្លេចឲ្យខ្ញុំផងហើយខ្ញុំអរគុណសម្រាប់ការទស្សនាអញ្ចឹងតែជួបអ្នកនរគ្នានៅក្នុងវីដេអូក្រោយទៀតបាយបាយ